តយតយខាងខាងអញ្ចឹងវាបាក់ទៀងចាំជាប់ហើយនេះយើងដាក់នេះជាប់ឲ្យមើលស្អាតហើយចាំបើអូតើគិតហើយគិតเออก็เรียthrough a tough load.
ប្រៃត្រង់នេះអត់បានបានទេThank you.
ក្រៅរមកកាប់អានេះចូលណាគាត់អត់ទៅនឹងទី